សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងស៊ូសិរិកាក៏ដូចជាម្ដាយមីងស្នើសុំបែងចែកបណ្ដាំមរតក 50% ដល់គ្រួសាររបស់នាងតារាកំប្លែងជុំរស្មីហៅស្រីតូចនិងស្វាមីគឺនាយត្រដក់រួមជាមួយនឹងក្មួយស្រីជាតារាចម្រៀងថោនកញ្ញាស៊ូសិរិកាបានលេចមុខនៅចំពោះមុខអ្នកកាសែតជាច្រើនស្ថាប័នក្នុងសន្និសីទកាសែតកាលពីព្រឹកថ្ងៃទី5ខែកុម្ភៈឆ្នាំ2024ទល់នៅមុខផ្ទះរបស់លោកស្រីតូចស្ថិតនៅទល់មុខផ្ទះរបស់លោកស្រីតូចស្ថិតនៅខណ្ឌដូនពេញរាជធានីភ្នំពេញនៅចំពោះមុខអ្នកសារព័ត៌មានអ្នកស្រីតូចនៅតែទទូចសុំយុត្តិធម៌ពីតុលាការសាលាឧទ្ធរណ៍ដែលនឹងត្រូវតតាំងលើសំណុំរឿងជាមួយនឹងអតីតស្វាមីលោកស្រីកៅមុនថាក្រោយពេលតុលាការសាលាដំបងរាជធានីភ្នំពេញប្រកាសសាលក្រមកាលពីខែមុនតែលោកស្រីនឹងក្រុមគ្រួសារមិនអាចទទួលយកបានឡើយតារាកំប្លែងស្រីតូចបានថ្លែងថាលោកស្រីបានដាក់ពាក្យបណ្ដឹងទៅតុលាការសាលាឧទ្ធរណ៍ហើយសូមឲ្យតុលាការឧទ្ធរណ៍ចាត់ការលើរឿងមួយនេះឲ្យបានលឿនផងព្រោះអីលោកស្រីសុំតែ 50% នៃចំណែកគេមរតកម្ដាយយកមកវិញនោះទេព្រោះកូនចៅកូនក្មួយអត់ផ្ទះនៅទាំងអស់ដោយសារតែទាំងកូនតូចតូចដែលធ្លាប់រស់នៅផ្ទះម្ដាយពីមុនគេដេញចេញអស់ទៅហើយលោកស្រីតូចថាការដែលម្ដាយប្រកាសចែកទ្រព្យសម្បត្តិនោះម្ដាយសង្កត់ខ្លាំងអំពីផ្ទះវិឡានៅខណ្ឌទួលគោកជាងផ្ទះនៅសង្កាត់វិលវងខណ្ឌ7មករានិងផ្ទះនៅខណ្ឌដូនពេញលោកស្រីថាចំណែកផ្ទះនៅខណ្ឌដូនពេញវិញអតីតប្តីរបស់លោកស្រីកែមុនថាបានដាក់ជួលនិងបានផលទៅកាន់ភិក្ខីគាត់ទាំងអស់គណៈពេលដែលផ្ទះនេះកំពុងតែមានបញ្ហាវិវាទទើបលោកស្រីឲ្យអ្នកជួលតម្រូវឲ្យចេញរួមទាំងផ្ទះមួយទៀតនៅខណ្ឌ7មករាក៏សូមឲ្យអ្នករស់នៅចេញដែរដើម្បីឲ្យកូនក្មួយលោកស្រីបានរស់នៅព្រោះគ្នាគ្មានផ្ទះនៅនោះទេប៉ុន្តែរឿងផ្ទះវិឡានៅទួលគោកនោះគាត់ក៏សូមនៅចុះទម្រាំតុលាការកាត់ក្តីអ្នកស្រីតូចបានបញ្ជាក់ផងដែរថាសំណុំរឿងមួយនេះកាលនៅសាលាដំបងរាជធានីភ្នំពេញតុលាការបានចេញសាលក្រមទី1ច្រានចោលនៅមរតកខុសទម្រង់ទី2ឲ្យដើមបណ្ដឹងប្តឹងតាមមរតកតាមច្បាប់គឺ 50% នៃសម្បត្តិនិង 50% នៃភិក្ខីចុងចោតពលគឺប្តីលោកស្រីកែមុនថាអ្នកស្រីតូចថាតុលាការសម្រេចលំអៀងចំពោះគ្រួសារលោកស្រីនឹងថាឲ្យផ្ទះដែលទៀមទានោះមិនបាននោះទេព្រោះឈ្មោះគេដោយតុលាការប្រកាសសាលក្រមនៅខែមករាហើយភិក្ខីប្តីក្រោយម្ដាយបានទៅធ្វើឯកសារថ្មីនៅខែកុម្ភៈលោកស្រីថាកូនប្រុសប្តីក្រោយលោកស្រីកែមុនថាគឺលោកសុកសំអល់
បានធ្វើឯកសារបន្លំមួយចំនួនទៀតដូចជាផ្តិតមេដៃคล้ายคล้ายនឹងថាគាត់នៅលីវជាដើមដោយមានពាក្យខ្លះទៀមទាយល់ព្រមប្រគល់ឲ្យតែលោកស្រីសួរវិញថាទាយាទមកពីណាលោកស្រីទូចបានបន្ថែមថាតុលាការសាលាដំបងរាជធានីភ្នំពេញបានកាត់ឲ្យផ្ទះមួយនៅខណ្ឌដូនពេញមកលោកស្រីតែផ្ទះនេះប្លង់ជាប់នៅធនាគារ100,000 ដុល្លារទៅហើយដែលភាគីប្តីក្រោយលោកស្រីកែមុនថាជាអ្នកដាក់បញ្ចាំនិងដីនៅឯពោស័តដោយចែកគ្នាជា8នាក់ប៉ុន្តែផ្ទះធំ2ទៀតគឺអត់ទេថាតឡាការថាផ្ទះឈ្មោះគេតែរឿងដែលលោកស្រីប្តឹងតវ៉ាសុំចំណែកនោះគឺផ្ទះធំ2នោះតែម្ដងតារាចម្រៀងស៊ូសេរីកាបានថ្លែងថានាងរស់នៅជាមួយលោកយាយកែវមន្តាតាំងពីតូចហើយលោកយាយនាងជាអ្នកទំនប់បំរុងនាងតែពេលអត់ពីលោកយាយសុកសុកពលគឺភិក្ខីប្តីរបស់លោកស្រីកែវមន្តាឲ្យរូបនាងចេញពីផ្ទះនិងមូលបង្កាច់គ្រប់យ៉ាងលើគ្រួសារនាងគាត់បាននិយាយបង្ខូចថាបានចែកឲ្យរូបនាងនិងបងប្អូនម្នាក់ម្នាក់100,000 ដុល្លារអស់ហើយតែភិក្ខីខាងនាងនៅតែអត់ទាន់បានទៀតធៀបពិតបើឲ្យបានតែ1,000 ដុល្លារក៏អត់ឃើញផងគឺដើរតែភូតកុហកគេរហូតតាក់ទងជាមួយរឿងនេះដែរតារាកំប្លែងនាយត្រដក់ស្វាមីលោកស្រីតូចបានអះអាងថាលោកមិនសូវលុកមាត់រឿងគេមរតកប្រពន្ធទេប៉ុន្តែក្នុងនាមលោកជាប្តីលោកបានឲ្យដឹងថារឿងមួយនេះខ្លាំងជាងរឿងកុនថៃដណ្ដើមគេមរតកទៅទៀតនាយបានថាលោកបានរស់នៅជាមួយនឹងម្ដាយក្មេកជាច្រើនឆ្នាំពោលគឺតាំងពីឆ្នាំ1979មកហេតុនេះលោកថាបើសិនជាគាត់គឺភាគីប្តីក្រោយលោកស្រីកែមុនថាមិនមានបំណងលោភលន់ទេលោកជឿថាគាត់មិនអាចដេញក្មេងៗក្នុងគ្រួសារចេញបានទេពោលគឺដូចនៅក្នុងរឿងកុនអញ្ចឹងគាត់ចាត់ទុកលុយសែនមហាធំណាស់ប៉ុន្តែគាត់បែរជានិយាយថាអញចិត្តចាយលុយទៅកន្លែងផ្សេងវិញអញមិនសុខចិត្តឲ្យគ្រួសារហែងទេនាយថាសម្ដីបែបនេះហួសសម័យហើយនាយថាក្នុងនាមជាសាក្សីមួយរូបដែលបានដឹងអំពីរឿងអយុត្តិធម៌ចំពោះរឿងគេមរតកមួយនេះនាយសង្ឃឹមថាច្បាប់នឹងរកយុត្តិធម៌ឲ្យកូនចៅនិងគ្រួសាររបស់នាយជាមួយគ្នានេះដែរតារាចម្រៀងស៊ូសេរីកាបានលើកមករៀបដៃ10សុំតឡាការសាលាឧទ្ធរស្វែងរកយុត្តិធម៌ដល់ក្រុមគ្រួសាររបស់នាងក៏ដូចជាសម្ដេចហ៊ុនម៉ាណែតបានជួយដល់គ្រួសាររបស់នាងផងព្រោះភិក្ខីនាងគ្រាន់តែចង់បានទ្រព្យមរតក 50% ដែលលោកយាយរបស់នាងបានបន្សល់ទុកជាបណ្ដាំចង់បានភាពត្រឹមត្រូវនិងច្បាស់លាស់ព្រោះនាងនិងក្រុមគ្រួសារត្រូវបានភិក្ខីប្តីក្រោយលោកយាយបានដេញចេញពីផ្ទះលែងឲ្យរស់នៅទៀតហើយចំណែកឯលោកស្រីតូចសង្កត់ថាអ្នកស្រីបានបរាជ័យនៅសាលាដំបងហើយហេតុនេះសូមឲ្យតុលាការសាលាឧទ្ធរស្វែងរកយុត្តិធម៌ឲ្យគ្រួសាររបស់លោកស្រីផងព្រោះលោកស្រីមានឯកសារគ្រប់គ្រាន់ពាក់ព័ន្ធជាមួយរឿងមួយនេះហើយនាងហ៊ានប្រឈមមុខចំពោះមុខច្បាប់
គួររំលឹកថាកាលពីពេលថ្មីថ្មីកន្លងទៅនេះក្រុមគ្រួសាររបស់តារាចម្រៀងស្រីស៊ូសិរីកានិងម្ដាយមីងបានចេញមកទម្លាយនូវភាពអយុត្តិធម៌ជាមួយនឹងបងប្អូនចំនួន14នាក់ពាក់ព័ន្ធជាមួយនឹងទំនាស់មរតកដែលលោកស្រីកែវមន្តាបានបន្សល់ទុកតាមរយៈមេធាវីផ្ទាល់ខ្លួនដោយបែងចែកទ្រព្យសម្បត្តិមួយចំណែកទៅឲ្យកូនកូននិងចៅចៅដែលរួមរស់ជាមួយបន្ទាប់ពីលោកស្រីទទួលមរណភាពទៅប៉ុន្តែបើតាមអ្នកស្រីជុំរស្មីហៅស្រីតូចបានបញ្ជាក់ថាស្វាមីក្រោយរបស់ម្ដាយពុំបានបំពេញតាមលិខិតបណ្ដាំនោះទេព្រមទាំងបានផ្ទេរអចលនទ្រព្យមួយចំនួនទៅឲ្យកូនកូនរបស់ខ្លួនហើយពុំបានអើពើដោះស្រាយតាមបណ្ដាំមរតកម្ដាយឬរកដំណោះស្រាយណាមួយសមរម្យនោះឡើយទើបអ្នកស្រីនិងបងប្អូនរួមជាមួយក្មួយស្រីស៊ូសិរីកាសម្រាប់គ្នាដាក់ពាក្យបណ្ដឹងទៅតុលាការគណៈពេលការសម្រាប់របស់សាលាដំបងរាជធានីភ្នំពេញរូបអ្នកស្រីនិងក្មួយស្រីស៊ូសិរីកាមិនអាចទទួលយកបាននោះឡើយទើបបន្តដល់សាលាឧទ្ធរបន្តទៀតដោយរំពឹងទទួលបាននៅយុត្តិធម៌អ្នកស្រីជុំរស្មីហៅស្រីតូចបានអង្គថាបានយកផ្ទះរស់នៅរាល់ថ្ងៃទៅបញ្ចាំដើម្បីតវ៉ារឿងក្តីមួយនេះ2ឆ្នាំហើយដែលនៅពេលនេះអស់លទ្ធភាពហើយមានតែស្នើដល់សម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនិងឯកឧត្តមកើតរដ្ឋឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុត្តិធម៌សូមជួយរកយុត្តិធម៌ដល់ក្រុមគ្រួសារលោកស្រីផងបាននេះគឺជារឿងដ៏ចម្រូងចម្រាសមួយដែលកើតឡើងទៅកាន់ក្រុមគ្រួសាររបស់ស៊ូសិរីកាដែលបានបាត់មុខពីសង្គមសិល្បៈរយៈពេលច្រើនឆ្នាំដោយសារតែជាប់បណ្ដឹងជាមួយនឹងស្វាមីក្រោយរបស់លោកស្រីកែវមន្តាដែលនៅពេលនេះសភាពរបស់ស៊ូសិរីកាហាក់បីដូចជាឡើងទម្ងន់ខ្លាំងហើយរូបនាងក៏ខ្វះខាតផ្នែកជីវភាពផងដែរដូចនេះហើយទើបរូបនាងអស់ទំនុកចិត្តនៅជាមួយសាលាដំបងរាជធានីភ្នំពេញបានស្នើសុំទៅកាន់សម្ដេចបវរធិបតីហ៊ុនម៉ាណែតនិងឯកឧត្តមកើតរដ្ឋជួយស្វែងរកយុត្តិធម៌ដល់រូបនាងដែលនៅពេលនេះគឺសុំទ្រព្យសម្បត្តិជាគេមរតកពីសំណាក់លោកស្រីកែវមន្តាដែលជាលោកជាយរបស់តារាចម្រៀងស្រីរូបនេះត្រឹមតែ 50% នោះទេបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។